ស៊ីរាល់ថ្ងៃកប់ស្តុកត្រូវអត់បងសម្លាញ់រកស៊ីរាល់ថ្ងៃហ្នឹងខាតរហូតត្រូវអត់បងសម្លាញ់ឥឡូវខ្ញុំបាច់ភ័យបាច់ប្រមទេបងនេះមកយកកញ្ចប់ដែលរកស៊ីមិនចេះកប់ស្តុកបងចំណេញខ្លាំងមែនតើតោះចំណេញចាំមិនខ្លះយើងទៅមើលទាំងអស់គ្នាបងប្អូនណាចានេះបងទស្សនភាពដែលយើងកំពុងតែរៀបកញ្ចប់ឲ្យបងប្អូនទាំងអស់គ្នាដែលយកទៅលក់បានលក់មិនចឹងចាយកមកដូរចាវិញបានបងប្អូនទាំងអស់គ្នាព្រោះមានអីវ៉ាន់រាប់ម៉ឺនមុខចឹងណាបងបងអញ្ចឹងបងឯងភ័យរឿងខ្លាចកប់ស្តុកបងឯងភ័យខ្លាចខាតទៅអីបងបើសិនជាបងលក់ចេញបងអាចយកមកដូរលុយវិញបានហ្នឹងអញ្ចឹងបងបងបាច់ប្រមរឿងភ័យរឿងខាតរឿងកប់ស្តុកទេបងណាចាមានកុំត្រាច្បាស់លាស់ចេញពីក្រុមហ៊ុនតាមម្ដងបងប្អូនទាំងអស់គ្នាហើយនេះបងប្អូនក៏បានយកកញ្ចប់ដែលរកស៊ីមិនចេះកប់ស្តុកមិនចេះខាតបងណាចាបងអាចមានទំនិញរាប់ម៉ឺនមុខអាចមករើសដល់ទីតាំងបាត់បងតាយើងស្ដាប់ថាចំណេញខ្លាំងចឹងណាបងប្អូនទាំងអស់គ្នាបងអាចចំណេញទី1រាប់បងប្អូនដែលគាត់យកឲ្យបានទៅបើលក់អីវ៉ាន់មិនចេញអាចដូរយកលុយវិញក៏បានដូរយកឲ្យបានថ្មីថ្មីវិញក៏បានចឹងណាបងសម្លាញ់ចាចំណេញមួយទៀតបងរាប់បងប្អូនដែលគាត់យកឲ្យបានទៅបើបងចាមានការបាច់បាក់តាមដានសួរតាណាគេសអត់មានអ្នកសត្រូវអត់ប៉ុន្តែខ្ញុំចេញចាសងជូនបង100%ណាបងណាចាបងអាចចំណេញមួយទៀតចំណេញពិសេសខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់យកទៅគឺមានការបញ្ចុះតម្លៃបញ្ចុះយកមកទៅបងឧទាហរណ៍ថាបងចា1ឡូ10ដុល្លារខ្ញុំលក់ជូនបងចឹងណាចាទូទៅប៉ុន្តែបើសិនជាបងយកកញ្ចប់ហ្នឹងចុះជូនបងចា1ដុល្លារនៅសល់ត្រឹមតែ9ដុល្លារជូនបងតែប៉ុណ្ណោះគឺចំណេញខ្លាំងមែនទែនបងសម្រាប់ការបញ្ចុះតម្លៃបងណាចាបងឲ្យបងប្អូនដែលគាត់យកកញ្ចប់ទៅថ្មីថ្មីអញ្ចឹងបងសម្លាញ់ចាគឺយកនឹងព្រីដល់ជូនបងចា25មីលីក្រុងបងបងដែលគាត់ចាយកឲ្យគាត់បានជិះសប្បាយខ្លួនឯងណាបងប្អូនទាំងគ្នាចាគឺមានទំនិញច្រើនមែនទែនបងមិនថាអីវ៉ាន់ចិនចាអីវ៉ាន់ចាកូរ៉េអីវ៉ាន់ជប៉ុនគឺយើងមានទាំងអស់បងណាចាអីវ៉ាន់ក្រុមហ៊ុនសុខខ្មែររបស់យើងគឺយើងមានដែរបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនដែលគាត់ចង់ដឹងព័ត៌មានអាចមកដល់ទីតាំងឬក៏បងប្អូនអាច chat មកសួរព័ត៌មានបានទាំងអស់គ្នាណាបងណាចាអរគុណ។